បើចេញមកសិតតែអញ្ចឹងចឹងអីវិញពីណាថាមិនក្តៅខ្លួនហើយផ្ដែកឯងចឹងទៀតបើថាអញ្ចឹងចឹងឃើញច្បាស់ចារលឹមត្រេកត្រេកនឹងបងរមត់ខំនឹងកំប៉ាកូនអូនអីយ៉ាចង់ស្ទៀរអរមួយអញស្ទៀរគូនមួយឲ្យជ្រុះគូនបាត់ហ្នឹងមើលមើលអាយគឺគេខ្លាំងតាគឺគេណាអាយ៉ាអត់ដឹងអីតើខ្លាំងទៀតហ៎អាយចង់ធ្វើអីខ្លាំងចប់ហើយទៅហូបបាយមករឿង Black Lives Matter មកចប់ចូលមកជួបមកធ្វើបន្តកាទេបន្តបារម្ភមកបាទសូមអរគុណសូមជម្រាបលា